ស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today ក្រសួងការពារជាតិរុស្ស៊ីបានចោទថាអ៊ុយក្រែនអាចនឹងបើកបេសកកម្មសម្ងាត់មួយនៅពេលអនាគតដើម្បីលាបពណ៌មកលើខ្លួនដែលអាចធ្វើជាការកំទេចអាគារដើម្បីប្តឹងថារុស្ស៊ីប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមតាមប្រភពពីក្រសួងការពារជាតិរុស្ស៊ីនិងភ្នាក់ងារឯករាជ្យមួយចំនួនដែលដកស្រង់ដោយសារព័ត៌មានអាចារ្យសារ៉ាបានបន្តឲ្យដឹងថាទីក្រុងគៀវអាចរៀបគម្រោងបំផ្ទុះអាគារវិជ្ជាសាស្ត្រចំនួន3ហើយនឹងទម្លាក់កំហុសមកលើរុស្ស៊ីថាមានបំណងវាយប្រហារអាគារហេដ្ឋារចនាសម្ព័ន្ធស៊ីវិលក្រោមការអះអាងខាងលើនេះក្រសួងការពារជាតិរុស្ស៊ីបានបញ្ជាក់ប្រាប់ថាការបំផ្ទុះគ្រាប់បែកកំទេចវិជ្ជាស្ថានវិជ្ជាសាស្ត្រនៅអ៊ុយក្រែនអាចនឹងក្លាយជាហេតុផលមួយទៀតដែលរដ្ឋាភិបាលទីក្រុងគៀវចាត់មកលើកងកម្លាំងរុស្ស៊ីថាប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមបន្ថែមពីនេះអ៊ុយក្រែននឹងស្រែកទាមទារឲ្យសហគមន៍ពិភពលោកជួយឆ្លើយតបក៏ដូចជាពន្យារការដឹកជញ្ជូនអាវុធរួមមានមីស៊ីលរយៈចម្ងាយឆ្ងាយមកកាន់ទីក្រុងគៀវឲ្យកាន់តែឆាប់ផងដែរដើម្បីបាញ់ទៅលើទឹកដីរុស្ស៊ីវិញយ៉ាងណាមិញជុំវិញការអះអាងខាងដើមនេះក្រសួងខាងរុស្ស៊ីមិនបានផ្ដល់ផុសតាងជាការសំអាងនោះឡើយចំណែករដ្ឋាភិបាលទីក្រុងគៀវវិញលោកអេលិកស៊ីរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនបានគូបញ្ជាក់ថាអ៊ុយក្រែននឹងមិនប្រើប្រាស់អាវុធចម្ងាយឆ្ងាយដែលអាមេរិកឲ្យខ្លួនយកទៅបាញ់ចូលទឹកដីរុស្ស៊ីឡើយដោយគ្រាប់ទាំងអស់នោះនឹងប្រើដើម្បីកំទេចកងកម្លាំងឈ្លានពាននៅក្នុងទឹកដីខ្លួនតែប៉ុណ្ណោះការអះអាងជាថ្មីពីលោករដ្ឋមន្ត្រីអ៊ុយក្រែនខាងដើមនេះបានធ្វើឡើងនៅក្នុងសន្និសីទមួយក្រោយពេលដែលសហរដ្ឋអាមេរិកបានប្រកាសថារ៉ុកកែតថ្មីដែលអាចបាញ់បានចម្ងាយឆ្ងាយជាងមុន2ដងនោះនឹងបញ្ជូនទៅឲ្យអ៊ុយក្រែននៅក្នុងកញ្ចប់ជំនួយយោធាថ្មីដែលមានទំហំទឹកប្រាក់ជាង 2,000 លានដុល្លារដើម្បីជួយអ៊ុយក្រែនរុញច្រានកងកម្លាំងរុស្ស៊ីសូមរំលឹកថាខណៈដែលអាមេរិកកាំងបានបដិសេធនឹងអ៊ុយក្រែនចំពោះការស្នើសុំមីស៊ីលរយៈចម្ងាយឆ្ងាយរហូតដល់300គីឡូម៉ែត្រក៏ពិតមែនប៉ុន្តែអាមេរិកបានផ្ដល់ជំនួយមកវិញនៅប្រភេទ GLSDB ដែលអាចបាញ់រហូតដល់150គីឡូម៉ែត្រវិញអគ្គរដ្ឋអាជ្ញាអាឡម៉ង់លោក Peter Frank បានប្រាប់សារព័ត៌មាន Well Armstrong Tech ថាការិយាល័យរបស់លោករកឃើញរាប់រយផុសតាងដែលអាចបញ្ជាក់ថាកងកម្លាំងរុស្ស៊ីពិតជាបានបង្កអក្រិតកម្មសង្គ្រាមនៅអ៊ុយក្រែនពិតមែនអំឡុងបិទសម្ភារជាមួយនឹងអ្នកកាសែតខាងដើមអគ្គរដ្ឋអាជ្ញាអាឡម៉ង់បានគូបញ្ជាក់យ៉ាងច្បាស់ថាលោកមានផុសតាងរាប់រយដែលអាចចង្អុលបង្ហាញអំពីអក្រិតកម្មសង្គ្រាមរបស់រុស្ស៊ីហើយលោកក៏បានអំពាវនាវឲ្យសហគមន៍អន្តរជាតិចូលរួមជួយដើម្បីនាំមេដឹកនាំនៅក្នុងអក្រិតកម្មសង្គ្រាមនេះមកផ្ដន់ទាទោសទៅតាមច្បាប់បន្ថែមពីនេះលោក Peter Frank បានមានប្រសាសន៍ថានៅពេលនេះយើងកំពុងតែផ្ដោតសំខាន់ទៅលើករណីសម្លាប់រង្គាលនៅក្នុងទីក្រុងប៊ូឆានិងការវាយប្រហារហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនានានៅអ៊ុយក្រែនម្យ៉ាងវិញទៀតនៅក្នុងបទសម្ភាសជាមួយនឹងកាសែត AFP អគ្គរដ្ឋអាជ្ញារូបនេះបានសង្កត់ធ្ងន់ថាផុសតាងភាគច្រើនគឺរកឃើញតាមរយៈការធ្វើបទសម្ភាសជាមួយនឹងជនភៀសខ្លួននៅអ៊ុយក្រែនហើយឥឡូវនេះគោលដៅចម្បងគឺដើម្បីរៀបចំការកាត់ក្តីថ្មីមួយដែលអាចនឹងធ្វើឡើងនៅអាឡម៉ង់ឬធ្វើឡើងជាមួយនឹងដៃគូអន្តរជាតិដទៃទៀតតាមរយៈតុលាការអន្តរជាតិតែម្ដងយ៉ាងណាមិញបើក្រឡេកទៅមើលអ៊ុយក្រែនវិញប្រធានាធិបតី Zelensky បានប្រាប់ថាសមរភូមិប្រយុទ្ធដ៏ក្តៅគគុកកំពុងតែផ្ទុះឡើងនៅក្នុងតំបន់ Donetsk គណៈដែលរុស្ស៊ីកំពុងតែព្យាយាមដាក់សម្ពាធទៅលើអ៊ុយក្រែនមុនពេលសង្គ្រាមនេះឈានដល់គម្របគូប1ឆ្នាំក្រុមប្រសាសន៍ខាងដើមនេះលោក Zelensky បានវិចារថារុស្ស៊ីចង់សងសឹកចំពោះការបរាជ័យកាលពីឆ្នាំមុនហើយយើងបានឃើញជាក់ស្ដែងនៅតាមសមរភូមិជួរមុខនានាជុំវិញរឿងនេះដែរក្រសួងការពារជាតិនៃចក្រភពអង់គ្លេសបានរាយការណ៍បន្ថែមថាកងកម្លាំងរុស្ស៊ីបានមានព្រៀបបន្តិចវិញហើយនៅក្នុងការឡោមព័ទ្ធទីក្រុងបាមុតដោយឥឡូវនេះតំបន់ភាគច្រើននៃទីក្រុងត្រូវបានកាត់ផ្ដាច់ពីតំបន់ដទៃទៀតរបស់អ៊ុយក្រែនហើយ
កាលពីថ្ងៃអាទិត្យម្សិលមិញនេះប្រទេសស៊ីលីបានជួបគ្រោះមហន្តរាយភ្លើងឆេះព្រៃយ៉ាងធំសម្បើមមិនធ្លាប់មានអរិយពេលជាច្រើនឆ្នាំមកហើយដោយគ្រោះធម្មជាតិនេះបានសម្លាប់ជីវិតមនុស្សយ៉ាងហោចណាស់24នាក់និងមនុស្សជិត 1,000 នាក់ផ្សេងទៀតបានរងរបួសយោងតាមសារព័ត៌មានអាចារ្យសារាបានឲ្យដឹងថាក្រុមអ្នកពលរដ្ឋអគីភ័យជាច្រើនអ្នកនៅក្នុងប្រទេសស៊ីលីបានធ្វើការយ៉ាងឆាប់រហ័សដើម្បីទប់ទល់នឹងគ្រោះភ្លើងឆេះព្រៃជាច្រើនកន្លងមកនេះនៅតំបន់ BOBO Nabol និងតំបន់ Aran Kenya កាលពីថ្ងៃទិនម្សិលមិញនេះដែរសហគមន៍អន្តរជាតិបានបញ្ជូនធនធានផ្សេងៗជាច្រើនផងដែរដើម្បីជួយស៊ីលីដោយនៅក្នុងនោះមានទាំងយន្តហោះប្រមាណគ្រឿងនិងក្រុមអ្នកជំនាញពលរដ្ឋអគីភ័យជាច្រើនក្រុមផងដែរគណៈអគីភ័យកំពុងតែលាបត្របាក់ព្រៃឈើនិងដីស្រែចម្ការនៅក្នុងតំបន់ធំធំចំនួន3ដែលស្ថិតនៅចំកណ្ដាលនៃខ្សែបន្ទាត់តំបន់ឈូងសមុទ្រប៉ាស៊ីហ្វិករបស់ប្រទេសតែម្ដងចំពោះបញ្ហាដ៏ធំនេះរដ្ឋាភិបាលដឹកនាំដោយលោកប្រធានាធិបតី Gabriel Boric បានប្រកាសដាក់ប្រទេសនៅក្នុងគ្រាអាសន្នដើម្បីពង្រឹងយុទ្ធនាការជួយសង្គ្រោះគណៈអគិសនីបានបំផ្លិចបំផ្លាញព្រៃឈើជាង 270,000 ហិកតាទៅហើយក្រោមស្ថានភាពដ៏គ្រោះថ្នាក់ដែរគេសង្កេតឃើញថាមនុស្ស 1,500 នាក់ត្រូវបានជម្លៀសទៅកាន់ទីមានសុវត្ថិភាពហើយនៅក្នុងនោះមានមនុស្ស 9,070 នាក់ត្រូវបានរងរបួសហើយមនុស្ស 26 នាក់ផ្សេងទៀតត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យសូមរំលឹកថារលកកម្ដៅមកពីតំបន់ប៉ូលខាងត្បូងបានបង្កជាការលំបាកយ៉ាងខ្លាំងនៅក្នុងការងារពលត់អគីភ័យគណៈតំបន់រងគ្រោះមួយចំនួនបានកើនឡើងសីតុណ្ហភាពរហូតដល់40អង្សាសេទៅហើយនោះសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today